សួស្តីបងប្អូនជាទីស្រឡាញ់តោះឥឡូវយើងរៀនចែកលេខដែលមានតួចែកចំនួន2ខ្ទង់ដំបូងយើងមើលតំណាងចែកបើសិនជាយើងកាត់យកធំ2ខ្ទង់វាមានចំនួន12យើងចែកឲ្យ24អត់បានទេអញ្ចឹងយើងត្រូវកាត់យក3ខ្ទង់បាទកាត់យក3ខ្ទង់អញ្ចឹងយើងបាន127ចែកនឹង24អញ្ចឹងដំបូងយើងត្រូវប៉ាន់ស្មានមើលពីលេខនេះហើយនឹងលេខ2តើ12មាន2ប្រហែលជាប្រមាណដងអញ្ចឹងប្រហែលជា6ដងអញ្ចឹងបើ6ដង6ពីរដង12វាស្មើពេកអញ្ចឹងយើងសុខចិត្តដាក់ឲ្យវាក្រោមនឹងបន្តិចអញ្ចឹងយើងដាក់5ចាំមុននឹងយើងហៅទៅលេខ2យើងហៅទៅលេខ4សិនបាទអញ្ចឹង5 4ដង20យើងសងខ្ទង់នេះប៉ុន្តែខ្ទង់នេះគឺមានតែលេខ7ទេ5 4ដង20យើងត្រូវតែខ្ចីបាទជាប្រើវិធីខ្ចីក៏បានប្រើវិធីដំឡើងក៏បានអញ្ចឹង4 5ដង20សង27យើងដំឡើងលេខនេះឲ្យទៅជាខ្ទង់20ដែរបូកនឹងលេខ7ខ្លួនវាទាំងអស់27 5 4ដង20សង27នៅសល់7ពេលដែលយើងដំឡើងអំបញ្ញមិញខ្ទង់20យើងត្រូវត្រាទុក2ឲ្យគេវិញ2 5ដង10បូកជាមួយនឹងលេខត្រាទុកនេះ2ទៀតទាំងអស់12យើងយកមកទូទាត់ជាមួយនឹង12នេះគឺស្មើ0បន្ទាប់មកទៀតយើងធ្វើការទម្លាក់លេខ6វាស្មើនឹង76ចែកនឹង24ដូចគ្នាដែរយើងត្រូវសម្លឹងមើលលេខ7ទៅនឹងលេខ2តើលេខ7មាន2ប្រហែលប្រមាណដងអញ្ចឹងយើងដាក់ប្រហែលជា3ដងណា3ដង3ពីរដង6វានៅគៀកពេកអញ្ចឹងបើសិនតែយើងដាក់ធំដល់យើងដាក់3 4ដង12យើងដំឡើងលេខ6នេះទៅជាខ្ទង់10ដែរហើយបូក6ខ្លួនវាហ្នឹងទាំងអស់16អញ្ចឹង4 3ដង12យើងយកមកសង16នេះនៅសល់ប្រមាណនេះសល់4យើងត្រាទុកអត់ទេត្រាគឺ16ហ្នឹងយើងត្រាទុកឲ្យគេ1វិញ2 3ដង6បូកនឹង1យើងត្រាទុកនេះ7យើងមកទូទាត់ជាមួយ7នេះអស់7សង7 0យើងធ្វើការទម្លាក់លេខ8អញ្ចឹងយើងមើល4នេះហើយនឹង2នេះតើវាមាន2នឹងប្រហែលប្រមាណដងមិនស្មើ4អញ្ចឹងយើងដាក់2 2ដង4អូខេយើងដាក់2ប៉ុន្តែយើងអត់ទាន់ហៅលេខ2និងលេខ2ភ្លាមទេយើងធ្វើការហៅលេខ2ទៅលេខ4សិន2 4ដង8យើងមកធ្វើការសងនឹង8នេះ0រួចហើយយើងហៅលេខ2ទៅលេខ2ម្ដង2 2ដង4យើងមកសងលេខ4នេះ0សរុបមកយើង12768ចែកនឹង24យើងទទួលបានផលចែក532សំណល់នៅសល់0អរគុណដែលបានមកទស្សនាការចែកលេខទាំងអស់គ្នាជួបគ្នាវីដេអូក្រោយការចែកដែលមានតួចែករហូតដល់3ខ្ទង់សូមអរគុណ